្ញុំក៏សូមអំណរគុណដល់ភ្ញៀវកិត្តិយសទាំងសងខាងដែលលោកបានចំណាយពេលផ្ទាល់ខ្លួនដល់កិត្តិយសចូលរួមក្នុងកម្មវិធីហើយលោកក៏ជាសាក្សីសម្រាប់យើងទាំងពីរក្នុងថ្ងៃនេះព្រោះសាបានរៀមចំទុកមុនជានិស័យមែនទេពួកយើងក៏ផ្ដើមរៀនយល់ចិត្តគ្នាពេលវេលាបង្កើនផែងក្ដីស្នេហ៍ផ្ដើមជាគិនបារម្ភចង់នៅក្បែរគ្រប់ពេលនៅសុខសំពងយើងក៏ជួមគ្នាជួបពងាមិនបានព្រៀងទុកមុនជានិស័យមិនមែនចៃដន្យបងនឹងទេមិនថាអូនផ្សាយយ៉ាងណាមករៀរៀងអូននឹងនៅកណ្ដាលរស់មានមេយើងនឹងនៅក្បែរគ្នាសន្យាមិនប្រែទៅណាបងសូមប្រាប់ថាពីថ្ងៃនេះណាទុកឲ្យបងអ្នកមើលថែអូនស្រលាញ់អូនស្រលាញ់រហូតគុំមិនក្នុងបេះដូងមិនអោយទៅណាយើងកាន់ដៃគ្នារហូតជីវិតតបលើចូលរួមកែអូននឹងទេអូនក៏ស្រលាញ់បងស្រលាញ់ពីចិត្តស្រលាញ់ហើយអាននឹងរំស្រងមីមេស្រលាញ់បងដូចគ្នាមិនចាញ់មកពេលពងងាកាន់ដៃគ្នាបានយិនតតែមិនឲ្យគេបំបីThank you.
លាញ់អូនស្រលាញ់រហូតកុំមិនក្នុងបេះដូងមិនអោយទៅណាយើងកាន់ដៃគ្នារហូតជីវិតដល់ថ្ងៃចូលរួមកោអូនដឹងទេនេះបែបនេះតទៅមិនអាចគេបំផាយ